ព័ត៌មានសង្គមបាទនេះគឺជាករណីដែលផ្ទុះបាទមីនតោនបាទនៅសម័យសង្គ្រាមបាទគាត់បានយកត្រាក់ទ័រទៅភ្ជួរដីដែលភ្ជួរបាទប៉ះចំមីនតោនបាទបានផ្ទុះបណ្ដាលឲ្យបុរសម្នាក់នេះរងរបួសយ៉ាងធ្ងន់ធ្ងរតាមមិនដឹងជាមានករណីបាត់បង់ជីវិតយ៉ាងណាទេបាទរីទីទស្សនាស្ដាប់ទាំងអស់គ្នាបានខេតបានដំបងបរមម្នាក់បើកត្រាក់ទ័រភ្ជួរដីចំការបានកិនចំមីនតោនកប់ក្នុងដីសម័យសង្គ្រាមបណ្ដាលឲ្យផ្ទុះរងរបួសធ្ងន់នៅចំណុចអន្លង់លើឈើទាលបាទបែរភ្នំស្អាងនំភូមិព្រៃទទឹងឃុំបាទឆ្នាំមន់បាទស្រុកកោះក្រឡោបាទខេតបានដំបងបាទអូនេះល្ងាចថ្ងៃទី6ខែកក្កដាឆ្នាំ2017ជនរងគ្រោះដែលបានដឹកយកមកសង្គ្រោះនៅមន្ទីរពេទ្យខេត្តព្រៀមព្រៀមផងដែរក្រោយពីការថែសមត្ថកិច្ចមូលដ្ឋានបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះថាដួងងៀបអាយុ35ឆ្នាំរស់នៅភូមិទទឹងឃុំបាទឆ្នាំមន់ស្រុកបាទកោះក្រឡោទីខ្ញុំមិនដែរស្គាល់សោះបាទបានបើកត្រាក់ទ័រភ្ជួរដីចំការសាប់តែបើកកិនចំមីនតោនកប់ក្នុងដីបាទសល់ពីសម័យសង្គ្រាមបណ្ដាលឲ្យផ្ទុះដាច់កង់ទាំងពីរនិងខូចមួយកំណាត់មុខទាំងស្រុងរីឯអ្នកបើកបររងរបួសធ្ងន់នៅលើផ្ទៃបុកភ្លាមភ្លាមនោះសមត្ថកិច្ចនិងសាច់ញាតិដឹកយកមកសង្គ្រោះនៅមន្ទីរពេទ្យខេត្តបច្ចុប្បន្នជូនរងគ្រោះកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យនៅឡើយលោកហេងរតនាប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកមណ្ឌលបាទសកម្មភាពកម្ចាត់មីនកម្ពុជាបានឯកដឹងថាក្នុងរយៈពេលជាង25ឆ្នាំកន្លងមកនេះរដ្ឋាភិបាលកម្ពុជាតាមរយៈស្នាដៃរបស់ CM ស៊ីម៉ាក់បាទកងយោធាខេមរៈភូមិន្ទនិងអង្គការដោះមីនអន្តរជាតិទាំងឡាយកម្ពុជាបានបោសសម្អាតផ្ទៃដីប្រមាណតែជា1,100គីឡូម៉ែត្រក្លារុករកឃើញនៅកំទេចបាទចោលក្របមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះគ្រប់ប្រហែលជា4លានគ្រាប់បាទក្នុងនោះបាទបោះសម្អាតលើផ្ទៃដីប្រហែលជា858គីឡូម៉ែត្រក្នុងក្រឡារុករកឃើញកំទេចបាទក្របមីនដែលចោលយុទ្ធភណ្ឌមិនទាន់ផ្ទុះមានចំចិត្តបាទ3លានគ្រាប់បាទតាមការវិលម្លៃរបស់អាជ្ញាធរមីននិងប្រតិបត្តិក៏បាទទាំងអស់ឲ្យដឹងថាកម្ពុជាសល់ផ្ទៃដីដែលមានមីនមកប្រហែលជា2000គីឡូម៉ែត្រក្លាទៀតបាទទើបនឹងបោះសម្អាតមីនទាំងអស់បាទនេះគឺជាបាទគឺក្របមិនទាន់ផ្ទុះនៅលើដីស្រែដែលនៅខេត្តឆ្ងាយឆ្ងាយបាទអញ្ចឹងដោយសារតែក្រមស៊ីម៉ាក់គាត់មិនទាន់ទៅរុករោមីនបាទអញ្ចឹងបណ្ដាលឲ្យបរិសម្ណែនេះបានគាត់ឈូស្រែបាទប្រហែលជាទម្ងន់វាធ្ងន់ពេកបានកិនចំវាគឺផ្ទុះតែម្ដងបាទបណ្ដាលឲ្យបរិសនេះបាទអញ្ចឹងត្រាក់ទ័រគឺបានផ្ទិចបាទអញ្ចឹងមួយកំណត់គឺខូចខ្ទេចខ្ទីអស់បាទគ្មានសល់ទេហើយបរិសគឺមិនទាន់ដឹងថាគាត់មានគ្រោះថ្នាក់ដល់អាយុជីវិតទេបាទអញ្ចឹងរីករាយអាប់ដេតនៃព័ត៌មានចុងក្រោយបាទជួយឡាយដើម្បីទទួលព័ត៌មានករណីគ្រោះថ្នាក់បាទឡានបុកឡានបាទអញ្ចឹងនេះគឺជាឡានក្រុងរបស់លោកបុត្រសុភាបើកបុកបាឡានរបស់យោធាម្នាក់បណ្ដាលឲ្យគាត់បាក់ជើងមកអញ្ចឹងនៅខេត្តបាត់ដំបងនោះទៀតបាទយន្តក្រុងរបស់ក្រុមហ៊ុនពុទ្ធសុភាបើកបុកជាមួយរថយន្តមួយគ្រឿងទៀតដែរមន្ត្រីសាលាស្រុកសង្កែខេត្តបាត់ដំបងបណ្ដាលឲ្យជនរងគ្រោះបាក់ជើងម្ខាងនៅល្ងាចថ្ងៃទី7ខែកក្កដាឆ្នាំ2017ស្ថិតនៅចំណុចក្រុមទី1ភូមិបេងឃុំអន្លង់វល់ស្រុកសង្កែបន្ទាប់ពីកើតហេតុអ្នកបើកបររថយន្តក្រុងបានរត់គេចខ្លួនបាត់ខណៈរថយន្តទាំងពីរនៅបាននគរបាលចរាចរណ៍អូសទៅរក្សានៅទុកអធិការដ្ឋាននគរបាលស្រុកសង្កែរងចាំធ្វើការដោះស្រាយតាមច្បាប់បាទរថយន្តរបស់ក្រុមហ៊ុនបុត្រសុភីមានពណ៌ក្រហមពាក់ផ្លាកលេខភ្នំពេញ 3C6730 គត់បានធ្វើដំណើរពីដេចទៅការត្រាប់តែបុករថយន្តម៉ាកកូឡាពណ៌សមានផ្លាកលេខ 2B2455 បើកបរដោយលោកសុភ័ណ្ឌស្មីរតនាអាយុ27ឆ្នាំជាមន្ត្រីនៅសាលាស្រុកសង្កែបាទរស់នៅភូមិអូខ្ចាយសង្កាត់បែកចានថ្មីបាទខាតក្រុងខេត្តបាត់ដំបងបណ្ដាលឲ្យគាត់បាក់ជើងខាងស្ដាំនិងខូចរថយន្តផ្នែកទាំងមុខទាំងស្រុងបាទអញ្ចឹងនេះគឺជាករណីដែលធ្វើប្រហែសបាទបានបើកបុកបាទរថយន្តគាត់បាទអញ្ចឹងអ្នកបើកបុកគឺរត់គេចខ្លួនតែម្ដងបាទនេះគឺជាករណីដែលមិនមានគ្រោះថ្នាក់ដល់ជីវិតនោះទេបាទអញ្ចឹងសូមបញ្ចប់រឿងមួយនេះបាទរីរី Subscribe ដើម្បីទទួលព័ត៌មានជ្រៀងរាល់ថ្ងៃបាទសូមបញ្ចប់